ជម្រាបសួរបងប្អូនខ្ញុំបាទពិសិដ្ឋបាទនៅពេលនេះខ្ញុំបាទមានកិត្តិយសសូមចូលរួមចែករំលែកនៅចំណេះដឹងជាមួយនឹងបងប្អូនយើងក៏ដូចជាការឆ្លើយតបជាមួយនឹងកិច្ចសន្យាដែលខ្ញុំបានសរសេរនៅលើ page Facebook របស់ខ្ញុំដែលខ្ញុំនឹងធ្វើការឆ្លុះបញ្ចាំងអំពីជំនាញដែលបងប្អូនត្រូវការជំនាញដែលជួយឲ្យបងប្អូនមានសេចក្តីសុខផ្លូវចិត្តមានសុភមង្គលមានប្រាក់ចំណូលកើនឡើងតើបងប្អូនណាខ្លះចង់ដឹងនៅជំនាញទាំងអស់នេះបាទបើសិនជាបងប្អូនចង់ដឹងបងប្អូនអាចខមមិននៅខាងក្រោមពាក្យថាខ្ញុំចង់ដឹងហើយនៅក្នុងនេះផងដែរបាទអបអសាទរនឹងចូលរួមសប្បាយរីករាយជាមួយនឹងបងប្អូនយើងដែលកំពុងតែធ្វើដំណើរនៅក្នុងកំឡុងពេលវិសមកាលបាទជូនពរឲ្យបងប្អូនយើងធ្វើដំណើរប្រកបដោយភាពសប្បាយរីករាយសុភមង្គលបាទហើយមានសុវត្ថិភាពបាទទាំងទៅទាំងនៅក្នុងកំឡុងពេលដើរកំសាន្តជាមួយនឹងការធ្វើដំណើរត្រឡប់មកវិញបាទហើយនៅពេលនេះផងដែរសម្រាប់បងប្អូនដែលនៅគេហដ្ឋានឬក៏អត់បានទៅណាបាទអបអរសាទរបងប្អូនអាចចូលរួមនៅក្នុងការធ្វើការសិក្សារៀនសូត្រឆ្លុះបញ្ចាំងនៅជំនាញនៅចំណេះដឹងដែលបងប្អូនត្រូវការហើយក៏ចូលរួមសប្បាយរីករាយជាមួយនឹងពេលវេលាដែលបងប្អូនមាននៅក្នុងថ្ងៃសម្រាប់ដើម្បីបងប្អូនមានឱកាសនៅក្នុងការរស់នៅបាទនៅក្បែរក្រុមគ្រួសារបានច្រើនបាទហើយនៅក្នុងនេះផងដែរខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងបាទសូមជួយ comment បាទនៅខាងក្រោមនេះតើបងប្អូនកំពុងតែទស្សនាខ្សែវីដេអូរបស់ខ្ញុំនៅទីកន្លែងណាដែរតើបងប្អូនកំពុងតែនៅទីក្រុងភ្នំពេញឬក៏នៅតាមបណ្ដាខេត្តហើយសូមជួយ comment នៅខាងក្រោមតើបងប្អូនកំពុងតែទស្សនាមកពីតំបន់ណាឬក៏មកពីទីកន្លែងណាហើយខ្ញុំនឹងធ្វើការមើលនៅលើFacebook page ដើម្បីស្វែងយល់អំពីទីកន្លែងរបស់បងប្អូនយើងកំពុងតែទស្សនានៅខ្សែវីដេអូនេះតើបងប្អូននៅកន្លែងណាបាទណាបាទអរគុណច្រើនបាទខាងប្រាបាទសុខវិបុលខ្ញុំចង់ដឹងគាត់ឆ្លើយសំណួរទី1បាទអូខេអរគុណច្រើនអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើង comment នៅខាងក្រោមតើបងប្អូនកំពុងតែទស្សនាខ្សែវីដេអូនេះមកពីតំបន់ណាបាទនៅទីក្រុងភ្នំពេញឬក៏នៅតាមបណ្ដាខេត្តឬក៏មកពីខាងស្រុកក្រៅបាទខ្ញុំចង់ដឹងបាទហើយបងប្អូនយើងផ្សេងទៀតក៏គាត់ចង់ដឹងដែរហើយនៅក្នុងគណៈនេះផងដែរខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងដែលបានសរសេរហើយបាទបងប្អូនអាចជួយចែករំលែកនៅខ្សែវីដេអូនេះដើម្បីបងប្អូនផ្សេងទៀតគាត់មានឱកាសនៅក្នុងការសិក្សារៀនសូត្រហើយពិសេសនៅពេលដែលខ្សែវីដេអូនេះត្រូវបានអាប់ឡូតចូលទៅក្នុងប្រព័ន្ធ Facebook គាត់នឹងមានឱកាសនៅក្នុងការសិក្សារៀនសូត្រឆ្លងបញ្ចាំងពីអ្វីដែលខ្ញុំនឹងចែករំលែកជាមួយនឹងពួកគាត់ជាមួយនឹងបងប្អូននៅក្នុងការធ្វើ live នៅពេលនេះបាទអញ្ចឹងអរគុណច្រើនបាទអរគុណច្រើនសម្រាប់ការចូលរួមចែករំលែកតាមរយៈការសហការនៅក្នុងការបង្កើតឲ្យមាននៅវប្បធម៌មួយគឺវប្បធម៌នៃការចែករំលែកបាទអរគុណច្រើនបាទដល់បងប្អូនប្រុសវ៉ាន់បាទមកពីកូរ៉េអរគុណច្រើនបាទជូនពរដល់បងប្អូនយើងនៅឯក្រៅប្រទេសបាទប្រកបដោយសុខភាពមានភាពរីកចម្រើនហើយត្រឡប់មកវិញបាទនៅពេលដែលដាច់អាណត្តិត្រឡប់មកវិញពំនាំនៅចំណេះដឹងនៅបទពិសោធន៍ពំនាំនៅអីមួយដែលចូលរួមចំណែកមកដល់ការអភិវឌ្ឍនៅក្នុងក្រុមគ្រួសារនៅក្នុងសង្គមរបស់យើងឲ្យបានល្អប្រសើរអរគុណច្រើនអូខេវឌ្ឍនាបងអរគុណច្រើនបាទតើបងប្អូនកំពុងតែទស្សនាខ្សែវីដេអូនេះនៅមកពីតំបន់ណាមកពីខេត្តឬក៏នៅទីក្រុងភ្នំពេញបាទអរគុណច្រើនអញ្ចឹងខ្ញុំនឹងធ្វើការឆ្លុះបញ្ចាំងជាមួយបងប្អូនយើងសំណួរដែលខ្ញុំចង់ចោទសួរទៅកាន់បងប្អូនយើងមានដូចខាងក្រោមនេះតើបងប្អូនណាខ្លះធ្លាប់មានបទពិសោធន៍នៅក្នុងការដែលចង់រៀនបាទចង់ជោគជ័យចង់លូតលាស់ចង់រីកចម្រើនព្រោះហើយយើងឲ្យតែឃើញមានកម្មវិធីយើងចូលរៀនឲ្យតែឃើញមានការបណ្ដុះបណ្ដាលឲ្យតែឃើញមានសិក្ខាសាលាឲ្យតែឃើញមានកម្មវិធីអីមួយដែលមានភាពចិញ្ចឹមចិញ្ចែងតទៅជាមួយនឹងការបង្កើនប្រាក់ចំណូលពាក់ព័ន្ធជាមួយនឹងភាពជោគជ័យតទៅជាមួយនឹងអីមួយយ៉ាងបងប្អូនចូលរៀនបាទបងប្អូនចូលរៀនចូលពី1ទៅ1ពី1ទៅ1ពី1ទៅ1បាទបងប្អូនណាខ្លះមានបទពិសោធន៍ដោយអ្វីដែលខ្ញុំកំពុងតែនិយាយបាទសូមជួយ comment នៅពាក្យខាងក្រោមពាក្យថា I បាទអូស្ទើរចាំថនអូកំពុងសោបាទសេងសុធារ័នអូខេ good teaching ពីប្រំពេញសុខវិបត្តិអូខេអរគុណច្រើនខ្ញុំលើកទឹកចិត្តឲ្យឆ្លុះបញ្ចាំង
តើបងប្អូនណាខ្លះធ្លាប់មានប្រវត្តិនៃការដែលបងប្អូនឲ្យតែឮកម្មវិធីបណ្ដុះបណ្ដាលណាមួយដែលពាក់ព័ន្ធជាមួយនឹងជោគជ័យកម្មវិធីណាមួយពាក់ព័ន្ធជាមួយនឹងលុយបញ្ញាកម្មវិធីណាមួយទាក់ទងជាមួយនឹងវិនិយោគកម្មវិធីណាមួយទាក់ទងជាមួយនឹងការចាប់ផ្ដើមអាជីវកម្មដល់មិនចាំបាច់ប្រើលុយការវិនិយោគដល់មិនចាំបាច់ប្រើលុយបាទបងប្អូនឲ្យតែឮអញ្ចឹងដល់ទៅរៀនហើយឲ្យតែឮដល់ទៅរៀនបងប្អូនណាខ្លះធ្លាប់មានបទពិសោធន៍បែបហ្នឹងបាទអូខេលើកទៅគេឲ្យបងប្អូនយើងសូមជួយ comment បាទសូមជួយ comment ឆ្លើយដោយសារអ្វីដែលខ្ញុំធ្វើនៅពេលនេះគឺខ្ញុំលើកទៅគេឲ្យបងប្អូនយើងធ្វើការឆ្លើយឆ្លងជាមួយខ្ញុំបាទវត្តនានៅក្រុងភ្នំពេញបាទបុផាអាយបាទធ្លាប់មានបទពិសោធន៍ដែរអញ្ចឹងបើសិនជាធ្លាប់មានបទពិសោធន៍មានន័យថាខ្ញុំមិនមែនជាមនុស្សតែម្នាក់ដែលមានបទពិសោធន៍បែបនោះទេអញ្ចឹងមានយ៉ាងហោចណាស់ក៏នៅទីនេះមានបុផាម្នាក់ហើយខ្ញុំជឿថាបងប្អូនផ្សេងទៀតក៏មានបទពិសោធន៍នឹងដែរបាទដោយសារតែយើងចង់រីកចម្រើនដោយសារតែយើងចង់ជោគជ័យដោយសារតែយើងចង់ទទួលបាននូវការផ្លាស់ប្ដូរពាក្យមួយទៀតគឺដោយសារតែយើងចង់មានដល់ពេលអញ្ចឹងយើងធ្លាប់មានបទពិសោធន៍សម្រាប់ខ្លួនឯងផ្ទាល់ជាង10ឆ្នាំមុនបាទឲ្យទៅលើកម្មវិធីអីខ្ញុំទៅរៀនបានច្រើននៅស្រុកខ្មែររបស់យើងខ្ញុំរៀនបានមួយចំនួនតែដល់ឡើយខ្ញុំរៀននៅស្រុកក្រៅបានច្រើនបាទខ្ញុំរៀននៅស្រុកក្រៅច្រើនជាងនៅស្រុកខ្មែរអឺហើយក៏មានបងប្អូនយើងបាទបងប្អូនយើងដែលមុននឹងគាត់មកជួបខ្ញុំបាទគាត់រៀនច្រើនកម្មវិធីនេះផងកម្មវិធីនោះផងទាំងនៅក្នុងស្រុកផងទាំងនៅក្រៅស្រុកផងបាទជាបទពិសោធន៍នៅពេលដែលយើងរៀនច្រើនដោយសារតែបំណងនៅក្នុងការទទួលបានភាពជោគជ័យលឿនបំណងនៅក្នុងការចង់បានលុយលឿនចង់មានលឿនពេលខ្លះការដែលយើងគិតតែពីរឿងរៀនអោចទៅឃើញអីរៀនឃើញអីរៀនឃើញអីរៀននៅពេលហ្នឹងក៏ជាបញ្ហាមួយដែរដោយសារតែវាអត់ស្របជាមួយនឹងសេចក្តីត្រូវការពិតរបស់យើងបងប្អូនណាខ្លះមានបទពិសោធន៍បែបហ្នឹងបងប្អូនណាខ្លះមានបទពិសោធន៍ដែលរៀនរួចហើយស្អាតតែកលេងមកមើលអត់ស្ូវមានលទ្ធផលអត់ស្ូវមានការផ្លាស់ប្ដូរអីបាទបងប្អូនណាខ្លះមានបទពិសោធន៍បែបហ្នឹងសូមជួយ comment នៅខាងក្រោមណាដោយសារតែពេលខ្លះយើងខ្លាចជាជនរងគ្រោះនៃបំណងប្រាថ្នារបស់យើងដែលយើងមិនបានដឹងពិតប្រាកដនៅអីមួយដែលជាសេចក្តីត្រូវការរបស់យើងច្បាស់លាស់ជាក់លាក់បាទដោយសារពិសេសតកតងជាមួយនឹងការបង្ហាត់បង្ហាញការបដិបដាតែងតែមាននៅវិធីសាស្ត្រមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងការជំរុញលើទឹកចិត្តពាក់ព័ន្ធជាមួយនឹងការបញ្ឆេះនៅកម្លាំងចិត្តដើម្បីឲ្យយើងធ្វើអីមួយហើយជាទូទៅទម្រង់បែបហ្នឹងវាអាចមានប្រសិទ្ធភាពរយៈពេលខ្លីបាទអញ្ចឹងនៅពេលដែលអ្នកណាម្នាក់បុគ្គលណាម្នាក់គាត់រៀនច្រើនមុខពេកក្នុងពេលតែមួយបាទបញ្ហារបស់គាត់គឺនៅពេលនោះគាត់ចាប់ផ្ដើមបាត់បង់ការជឿជាក់លើខ្លួនឯងបាទក្រុមគ្រួសាររបស់គាត់អាចបាត់បង់ការជឿជាក់លើគាត់ដែរហើយគាត់អាចបាត់បង់ការជឿជាក់លើកម្មវិធីបណ្ដុះបណ្ដាលគាត់អាចបាត់បង់ការជឿជាក់លើគ្រូបណ្ដុះបណ្ដាលគាត់អាចបាត់បង់ការជឿជាក់លើគ្រូបង្វឹកអីចឹងទៅមានពីរករណីករណីខ្លះអ្នកបណ្ដុះបណ្ដាលអ្នកបង្វឹកអ្នកបង្រៀននោះគាត់មានជំនាញវិជ្ជាជីវៈត្រឹមត្រូវអ្នកខ្លះគឺអត់បាទអញ្ចឹងនៅពេលដែលបុគ្គលណាម្នាក់គាត់រៀនហើយអត់បានផលបាទអញ្ចឹងគាត់វាយអួរយកមានន័យថាទាំងអ្នកដែលមានជំនាញវិជ្ជាជីវៈត្រឹមត្រូវទាំងអ្នកដែលអានសៀវភៅ3 4ក្បាលខ្លះជា trainer ខ្លះជា speaker ឬក៏ខ្លះជា coach ខ្លះជាអីហ្នឹងបាទអញ្ចឹងគាត់វាយអួរថាអូអត់កើតទេមានបងប្អូនយើងគាត់ដើរចូលក្នុងកម្មវិធីរបស់ខ្ញុំនៅពេលដែលដើរចូលយើងទៅគាត់ថាគាត់រៀនអស់គ្រូបាទគាត់រៀននៅក្នុងស្រុកប្រុសផងក្រៅស្រុកផងចឹងគាត់សាកល្បងខ្ញុំលើកចុងក្រោយឲ្យតែនិយាយដល់រឿងនេះខ្ញុំតែងតែមានអារម្មណ៍អស់សំណើចដោយសារតែមិនមែនតែបុគ្គលតែម្នាក់ទេដែលមានស្ថានភាពបែបហ្នឹងខ្ញុំជួបច្រើនទៅពេលដែលគាត់មកជួបខ្ញុំថាគាត់លើកឡើងថាអូគាត់រៀនអស់គ្រូហើយទៅតិចទៅនេះតិចទៅនោះតិចអូច្បាប់នេះច្បាប់នោះជំនាញនេះជំនាញនោះចាប់ដើមអាជីវកម្មអត់ប្រើលុយធ្វើវីដេអូអត់ប្រើលុយ3ឆ្នាំអាចខ្លាយជាអ្នកមាន3ឆ្នាំអាចសល់លុយ1លានអញ្ចឹងចុះឡើងហើយគាត់មកជួបជាមួយនឹងបញ្ហាមួយចំនួនដែលគាត់ច្បាក់លុយគេរាប់ម៉ឺនដុល្លាររហូតដល់បងប្អូនយើងខ្លះច្បាក់គេ20 30ម៉ឺនដុល្លារឬក៏10ម៉ឺនដុល្លារជាងអីចឹងទៅព្រោះឲ្យគាត់មកបើឲ្យគាត់លងជាមួយនឹងកម្មវិធីវីដេអូមួយចំនួនដល់ពេលគាត់មកព្រោះឲ្យគាត់និយាយនៅអ្វីដែរជាបទពិសោធន៍របស់គាត់មានន័យថាគាត់រៀនអស់គ្រូរៀនអស់កម្មវិធីអីក៏ដែរបាទរយពាន់អីក្នុងស្រុកក្រៅស្រុកក៏រៀនអស់បាទដល់ពេលអញ្ចឹងគាត់សាកល្បងជាមួយខ្ញុំជាលើកចុងក្រោយអញ្ចឹងខ្ញុំជឿថាបងប្អូនខ្លះប្រហែលជានៅកំពុងទស្សនានេះអាចយល់ពីអ្វីដែលខ្ញុំនិយាយ
hay bơ sân chỉ yul yul nơ khnông bamrat muoy mần mèn mơ khơi nơ atay dai yul chênh pi khluon aing ba bong boun ba comment nơ khang krao ko ban at at cham ba nơ atay dang ko ban ba hay ob ob sa to bơ sân chỉ bong boun da ban chran cheh mien ba pisaot chran cheh ob ob sa to de sa ta bong boun dang nơ damra phleu dae mần mần lo chran ba dang pi panha mo chnuon dae bong boun ban chuop Chỉ tôi ta đồng nai chụp bất bao giờ nơi về để dương chụp nơi phản hà môi chụp luôn nơi về để dương chụp nơi không còn lòng về để dương nơi ở dụng sam sam đa rồi còn một hay chia ấy ok là o là o luôn na thì dương chụp đa mơ khơi tha ở vây mũi đa vì miền đồng nai cá ở vây mũi đa mình miền đồng nai cá rồi hãy plei na môi để dương chụp vô plei na môi để dương mình cố chụp vô anh đang là o hời tai bờ sân chỉ dương và cất từ rừng riêng pi mui từ mui pi mui từ mui mình đang tha chụp nê na chi chụp nê na ở để lư biển sơn gia tha ở khai chi đại miền và bảy năm cày sơn lôi liên khai chi thầy và chụp chơi lư nên những chi từ từ vừa chịu cam đó mình trăm bảy pra lôi zero video đó mình trăm bảy pra lôi zero những chi từ từ chẳng hai chợ lo thì nhưng vậy được chứ này là xa ta miền một cô khác còn xài chiên ấy hơi còn nơi ta miền tầm nâu đầm nát lâu bài nâng chắc bị sai play hay nơi miền tầm nâu bài nâng rèn rèn như tích và dựng chiếc chế phê lên chụp vật càng dùng tích tại bản thân chỉ bom ôn nhưng tầm mà dựng xàm chiên mà phê chiên hay miền bà bị sao đau của bật môi đã cất khởi thả ơ nhưng đó phê đã trâu discover đã trâu xoay rô nơi chụm niên nam mua đẹp nhóm trâu ca bất bạc còn và chân được phê đúng à bom ôn nâng xoay rõ đồng nào lâu mùi đã chui ở khuôn anh rõ khuôn anh bất bạc gọt khởi nâng phê đã dương đa lâu đa ốc lâu không mà nâng phê đông bà nụ ai rõ lâu trở khởi bà dân chỉ có thua ca bị phía có thua ca trong hồng bình trang có thua ca sắc xa vì đồng nào lâu chú vật nạ đã có bàn đa nâng nông tùm rôn đa có đa tư tràn đó có đa khóc tràn đó rồi hãy có tà lọc mắt và rõ lâu trở khởi tại bản thân chỉ dương ắt miền nơi self awareness ắt đăng luôn thế dương nơi bản to đa trong đa là về trong về làng chân ở riêng một bản tỉnh và nhóm dây được tin đi khi ông xong vừa ca cho mình trang thì mỗi cứ cả tôi chúng mình đồng nào play đại nhóm thọp cho lòng cả nhóm dây đi có chiếc bát bị sao luôn ai cho to và hai chỉ chiên đã chết đập cho nam muốn anh được bát bị sao bóng phổ dương chỉ trang được nhóm bàn chú anh được bát bị sao nè đại bom ôn dương an sập hơi còn và rùm chìm buồn sập hơi đang hàng cào cái nón nhom đấy và phụ quát có miên đầm na phơi sập tiền lần này ao đầm miên ấy cứ còn riêng ta để lái nơi bên này còn chạm đa đầm na phơi pin nơi khmê chẳng được khi nhom dây chẳng nơi bên đại dương đa tới à phơi đại mình ai đa tầm bốc rồi dương đa cục từ đại off phơi hơi nơi bên đó hơi dương nơi sau bên trái dương đa nơi bên đại dương nơi khmê bị bom ôn dương dùng phơi chia này chứ chắc ok ông bố mình ọc cá đầm bay rồi rồi một chỗ bay đầm bay từ rồi lời trời khởi bàn tràn chiêng này lại còn ảnh dụng xa xài chiêng hà chiêng ấy hơi chân xâm ra với nhau và thay những bom bố dương chung sống dây chữ ru bom bố dương đại quạt châu ruông cầm thì chỉ tràn rồi hãy quạt bàn ta mà chụp nơi nông cầm thi bao nhau ủ họ được chỉ master 2.0 nên bây giờ quạt đài châu máu quạt lực lang bị bạo sao bạo quật quật riêng rồi cho bằng nô cho càng là chiêu cam à chiêu cam tam phải là chiêu cam bạo quật miền chấm nô cua sòng ta nở về đài quật luôn chấm mùi nương bịa tha bảy năm sòn lôi liền mà năm chiêng pi năm chiêng khai chiêu thầy chân tới quật khai chiêu rộp cột này chấm nòng nở không cả trong miền lươn nằm tới chân nở về đài quật đài châu máu chấm ninh đài quật chập đài rồi khởi nhà quật trời ca khẳng phật bọn bốn chẳng đầm ọt nhóm của đôi kia này chúng mình đã dừng trời ca khăn một phút và ta chúng mình ấy kì bọn bốn đã khá chẳng đầm xong chúi comment được khăn trọng về tháng nhóm chẳng đầm ok và nhóm thlop ok xâm rạp nhóm ở vầy đài nhóm bàn đa châu nơi khăn ông bị phục nơi ca sạc xa rin sâu chúng mình đã nhóm chập đầm riêng và bị môn máu cứ để tôi những môn năng ca cực cơ mà rộng để tôi những môn ca thua sử mạng thị và chúng nên những sử dụng cư dùng khăn bản thân bản thân chỉ dương ạc cực cơ chất bỏ dương ạc thị trẻ tế
សុភាសិតខ្មែរយើងនិយាយថាទឹកត្រជាក់ត្រីកុំបាទបើសិនជាយើងមិនអាចគ្រប់គ្រងអារម្មណ៍របស់យើងឲ្យមានភាពល្អប្រសើរចិត្តរបស់យើងឲ្យជ្រះថ្លាឲ្យមានភាពនឹងនៅបាទយើងរៀងពិបាកតិចបាទបន្តមកទៀតជំនាញមួយដែលយើងត្រូវការបន្តទៀតគឺតកតងជាមួយនឹងជំនាញនៅក្នុងការគ្រប់គ្រងលុយបាទជំនាញនៅក្នុងការគ្រប់គ្រងលុយនៅពេលដែលយើងសិក្សាពីមនុស្សភាគច្រើនលុយចូលមកម្ដុំក៏ដឹងតែលុយចេញទៅវិញមានពីរប្រភពលុយដែលចេញទៅដុំក៏ដឹងតែលុយដែលចេញទៅលក្ខណៈរាយដែលសរុបទៅស្មើនឹង 50% ឬក៏ 60% ឬក៏ 70% នៃប្រាក់ចំណាយរបស់គាត់ប្រចាំខែប្រចាំសប្ដាហ៍ប្រចាំឆ្នាំក៏អត់ដឹងទេបាទក៏ដឹងតែអាចចេញទៅដុំហើយអាចចេញទុយទុយក៏អត់ដឹងដែរទី1ទី2ក៏មានចំណេះដឹងក៏មានជំនាញនៅក្នុងការយកលុយទៅបង្កើតលុយបាទអញ្ចឹងគឺចំណេះដឹងបន្ទាប់គឺតកតងជាមួយនឹងការគ្រប់គ្រងលុយតកតងជាមួយនឹងការគ្រប់គ្រងហិរញ្ញវត្ថុតកតងជាមួយនឹងការប្រើលុយទៅបង្កើតលុយឬក៏យើងមិនចាំបាច់ប្រើលុយរហូតយើងបង្កើតលុយដូចណាទៅយើងទៅដល់កម្រិតមួយផ្សេងទៀតទើបយើងអាចប្រើប្រាស់ zero រហូតយើងអាចបង្កើតលុយបានអញ្ចឹងលោកមកដល់ពេលនេះបងប្អូនចាប់ជំនាញបានប្រមាណហើយបាទទី1គឺតកតងជាមួយនឹងការគ្រប់គ្រងអារម្មណ៍ការធ្វើសមាធិអញ្ចឹងទៅទី2គឺតកតងនឹងការគ្រប់គ្រងលុយតទៅទៀតខ្ញុំសង្កេតឃើញបងប្អូនយើងនៅពេលដែលគាត់ដើរចូលក្នុងកម្មវិធីរបស់ខ្ញុំបាទជំនាញនឹងតាមពិតទៅគាត់អត់ចេះទេតែគាត់ដឹងពីរបៀបធ្វើបាទបងប្អូនត្រូវយល់ពីអ្វីដែលខ្ញុំនិយាយគាត់អត់អាចយកអ្វីដែលគាត់ធ្វើកើតទៅពង្រៀនអ្នកដទៃបានទេគឺជំនាញតកតងជាមួយនឹង healing ជំនាញនៅក្នុងការធ្វើឲ្យសះស្បើយនៅជំងឺផ្លូវអារម្មណ៍ជំងឺផ្លូវអារម្មណ៍ដែលពាក់ព័ន្ធជាមួយនឹងលុយជំងឺផ្លូវអារម្មណ៍តកតងជាមួយនឹងជីវកម្មជំងឺផ្លូវអារម្មណ៍តកតងជាមួយនឹងឬក៏ជំងឺផ្លូវចិត្តពាក់ព័ន្ធជាមួយនឹងតំណែងតំណងរវាងស្វាមីនិងភរិយាជំងឺផ្លូវអារម្មណ៍ឬក៏ផ្លូវចិត្តតកតងជាមួយនឹងប៉ាម៉ាក់បងប្អូនរបស់គាត់បាទពិសេសឪពុកម្ដាយអញ្ចឹងជំនាញហ្នឹងគឺគាត់ត្រូវការបងប្អូនយើងត្រូវការតែដល់ឡែកបងប្អូនយើងនៅក្នុង Mastery 2.0 ឬក៏កម្មវិធីរបស់ខ្ញុំភាគច្រើននៅពេលដែលគាត់យកទៅប្រើបាទគាត់ប្រើកើតដោះស្រាយបញ្ហាផ្ទាល់ខ្លួនបានតែឲ្យគាត់ទៅបង្រៀនអ្នកដទៃអត់កើតទេដោយសារវាជាដំណើរផ្លូវមួយដែលខ្ញុំចាត់ទុកថាជាដំណើរផ្លូវពីបានដូចបាក់សាបាក់សីនៅពេលដែលគាត់ហោះហើរទៅលើកទី1ហើយឲ្យគាត់ត្រឡប់មកក្រោយវិញឲ្យគាត់ហើរទៅតាមដានដែលគាត់ហើរលើកទី1បាទអត់អាចដូចដើមវិញបានទេអញ្ចឹងនេះគឺជាដំណើរផ្លូវបែបចិត្តសាស្ត្រដំណើរផ្លូវបែបអារម្មណ៍ដំណើរផ្លូវបែប spirit បែបដួងព្រលឹងអញ្ចឹងជំនាញដែលយើងត្រូវការតកតងជាមួយនឹងការធ្វើឲ្យសះស្បើយ heal បាទធ្វើឲ្យសះស្បើយមិនមែនព្យាបាលទេគឺធ្វើឲ្យសះស្បើយវាពាក់ព័ន្ធជាមួយនឹងបញ្ហាជាច្រើនដែលខ្ញុំសង្កេតឃើញអ្នកខ្លះលុយធ្លាក់ចុះអាជីវកម្មអត់មានអតិជនកើនឡើងបាទបញ្ហានៅក្នុងក្រុមហ៊ុនរបស់គាត់តែនៅពេលដែលយើងសិក្សាមើលទៅគឺបញ្ហាដែលកើតមានឡើងពាក់ព័ន្ធជាមួយនឹងប៉ាម៉ាក់របស់គាត់ជាមួយនឹងក្រុមគ្រួសាររបស់គាត់បាទអញ្ចឹងជំនាញ healing ដែលអាចថាវាជាបង្គំនៃជំនាញមួយទៀតគឺ love and relationship បាទក្តីស្រឡាញ់ហើយនឹងការតំណែងតំណងនៅក្នុងក្រុមគ្រួសារសម្រាប់យើងនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើការចូលរួមសិក្សារៀនសូត្រតកតើជាមួយនឹងចិត្តសាស្ត្រនៃក្តីស្រឡាញ់ចិត្តសាស្ត្រនៃតំណែងតំណងក្រុមគ្រួសារខ្ញុំមើលឃើញថាគឺជា gift មួយគឺជាទេពកោសលមួយដែលខ្ញុំអាចសម្លឹងមើលឃើញនៅបញ្ហារបស់បងប្អូនយើងនៅពេលដែលគាត់ដើរចូលនៅក្នុងកម្មវិធីជាទូទៅខ្ញុំសង្កេតឃើញថាមនុស្សនៅក្នុងកម្មវិធីដែលខ្ញុំធ្វើបើស្ទើរតែ 100% បើស្ទើរតែ 100% គឺតែងតែមានបញ្ហាមួយតកតងជាមួយនឹងតំណែងតំណងគ្រួសារបាទបើមិនជាមួយនឹងស្វាមីភរិយាជាមួយនឹងអាចជាមួយនឹងប៉ាម៉ាក់របស់គាត់បាទអញ្ចឹងខ្ញុំជឿថានៅទីនេះប្រហែលជាបងប្អូនក៏អាចមានដែរមួយទៅអញ្ចឹងនៅពេលដែលយើងចាប់យកនៅជំនាញនៅក្នុងការធ្វើការដោះស្រាយនៅបញ្ហាផ្លូវចិត្តដែលជាការបង្គំចូលគ្នានៅបាទចំណេះដឹងជំនាញនៅក្នុងការបង្កើតឲ្យមាននូវក្តីស្រឡាញ់តំណែងតំណងនៅក្នុងក្រុមគ្រួសារការបង្កើតឲ្យមាននូវសុភមង្គលនៅក្នុងក្រុមគ្រួសារនៅពេលនោះសុភាសិតខ្មែរយើងនិយាយថាទឹកត្រជាក់ត្រីកុំកើតមានពេលនោះដូចគ្រូរបស់ខ្ញុំម្នាក់គាត់និយាយថាភាពជោគជ័យកើតចេញពីក្នុងផ្ទះ
ហើយភាពជោគជ័យក៏អាចបញ្ចប់ចេញពីផ្ទះទៅដែរទោះបីយើងមានបណ្ណាក៏ដោយបើសិនជាយើងមិនមានសុភមង្គលក្នុងក្រុមគ្រួសារយើងមិនមាននៅសេចក្តីសុខចេញពីក្រុមគ្រួសារទេរបស់ដែលយើងរកបានមកនោះវាអត់សូវមានន័យសម្រាប់យើងប៉ុន្មានទេបាទអញ្ចឹងខ្ញុំសង្កេតឃើញបងប្អូនយើងគាត់ចាប់យកជំនាញនឹងជាផ្នែកមួយនៃដំណើរផ្លូវជីវិតរបស់គាត់ហើយខ្ញុំនិយាយថាជំនាញក៏វាមិនជាការត្រឹមត្រូវប៉ុន្មានតែវាជាចំណេះដឹងវាគឺជាសិល្បៈបាទវាជាសិល្បៈនៃការរស់នៅក្នុងជីវិតរបស់គាត់ដែលនៅពេលបច្ចុប្បន្នបើសិនជាយើងតាមដានមើលទៅពីមុនមកដោយបងប្អូនប្រុសបងប្អូនស្រីដែលគាត់ចូលក្នុងកម្មវិធីរបស់ខ្ញុំគាត់និយាយអំពីបទពិសោធន៍របស់គាត់ដែលនិយាយចំទៅស្ថានភាពបែបហ្នឹងមានច្រើនអ្នកបាទច្រើនក្រុមគ្រួសារដែលគាត់ចូលមកគឺបញ្ហានៅក្នុងក្រុមគ្រួសារពាក់ព័ន្ធជាមួយនឹងភាពមិនចុះសម្រុងរវាងស្វាមីនិងភរិយារវាងស្វាមីភរិយាជាមួយនឹងប៉ាម៉ាក់បកកើតឬក៏ឪពុកម្ដាយក្មេកអញ្ចឹងទៅឬក៏ជាមួយបងប្អូនថ្លៃអញ្ចឹងទៅបាទនៅពេលដែលគាត់ស្វែងយល់អំពីឬក៏នៃបញ្ហាអ្វីដែលខ្ញុំពន្យល់និយាយនេះគឺតកតជាមួយនឹងជំនាញនៅក្នុងការគ្រប់គ្រងផ្លូវចិត្តផ្លូវអារម្មណ៍ជំនាញតកតជាមួយនឹងផ្នែក psychology បាទជំនាញផ្នែកផ្លូវចិត្តជួននៅពេលដែលគាត់ចាប់ផ្ដើមស្វែងយល់អំពីផ្លូវចិត្តខ្លួនឯងនៅពេលដែលគាត់ចាប់ផ្ដើមស្វែងយល់អំពីផ្លូវចិត្តអ្នកដទៃនៅពេលដែលគាត់មានលទ្ធភាពបាទសមត្ថភាពនៅក្នុងការដោះស្រាយនៅបញ្ហាផ្លូវចិត្តរបស់គាត់គាត់អាចដោះស្រាយបញ្ហាអ្នកដទៃបាទអញ្ចឹងខ្ញុំសង្កេតឃើញបងប្អូនយើងនៅពេលដែលគាត់ចាប់យកនៅសារៈសំខាន់នៃការយល់ដឹងចំណេះដឹងផ្នែកចិត្តសាស្ត្រពាក់ព័ន្ធជាមួយនឹងសុភមង្គលគ្រួសារចិត្តសាស្ត្រពាក់ព័ន្ធជាមួយនឹងទំនាក់ទំនងរវាងកូននិងឪពុកនិងម្ដាយរវាងយើងពាក់ព័ន្ធជាមួយនឹងក្រុមការងាររបស់យើងបាទផ្នែកអារម្មណ៍ផ្នែកចិត្តសាស្ត្រនៅពេលនេះឃើញប្រាក់ចំណូលរបស់គាត់កើនឡើងបាទហើយជារឿយរឿយមនុស្សយើងចេះនៅពេលដែលយើងនិយាយអំពីប្រាក់ចំណូលយើងតែងតែនិយាយពាក្យថា sell equal income បាទការលក់ស្មើនឹងលុយការលក់ស្មើនឹងលុយដល់ពេលអញ្ចឹងដល់គ្នារៀនការលក់រៀនការលក់រៀនដើម្បីបង្កើនការលក់លក់បានលុយមកដល់ផ្ទះបាទក្រុមគ្រួសារត្រូវរើគ្នាដល់ពេលអញ្ចឹងចេញក្រៅផ្ទះចាយលុយតិចអស់លីបាទបានលុយអញ្ចឹងទៅរហូតពីមុនមកធ្លាប់មានបញ្ហាជាមួយនឹងលុយបានថាដូចអ្នកខ្លះតែគាត់ចូលកម្មវិធីរបស់យើងនៅពេលដែលគាត់នៅក្មេងគាត់គ្រាន់តែការលុយកាន់អីបោះការលុយអ្នកផ្ទះហើយអញ្ចឹងទៅរហូតប៉ាគាត់ឃើញអញ្ចឹងគាត់វាយគាត់អីអញ្ចឹងទៅនៅពេលដែលគាត់ធំឡើងឲ្យតែគាត់មានលុយនៅក្នុងដៃអារម្មណ៍មួយឬក៏សម្ដានមួយដែលមាននៅក្នុងបេះដូងរបស់គាត់គឺលុយស្មើនឹងពាក្យការស្មើនឹងអារម្មណ៍ឈឺចាប់លុយស្មើនឹងអារម្មណ៍បាត់បង់ក្តីស្រឡាញ់លុយស្មើនឹងការខ្មាស់គេដោយសារធម្មតានៅតូចនៅពេលដែលប៉ាម៉ាក់វាយខ្មាស់គេបាទមិត្តភក្តិមើលមកមានអារម្មណ៍បែបមិនខ្មាស់គេឈឺចាប់បាត់បង់ក្តីស្រឡាញ់បាទដល់ពេលអញ្ចឹងឲ្យតែបានលុយច្រើនតិចគឺចាយកំតិចយកហ្មងដោយសារតែវាគឺជា program វាគឺជាកម្មវិធីដែលដឹកនាំជីវិតរបស់យើងដែលគេហៅថារបៀបរបបនៃការរស់នៅបែបមិនមានមនសិការដោយសារតែកម្មវិធីដែលនៅក្នុងបេះដូងរបស់យើងនៅក្នុងសន្តានរបស់យើងវា out of control វាមិនស្ថិតនៅក្រោមការគិតរបស់យើងមិនស្ថិតនៅក្រោមការវិភាគរបស់យើងដោយឡែកវាស្ថិតនៅក្នុងចំណែកនៃរាងកាយរបស់យើងវាស្ថិតនៅក្នុងសន្តានរបស់យើងវាស្ថិតនៅក្នុងចំណែកនៃធម្មពលរបស់យើង vibration របស់យើង energy របស់យើង inner light របស់យើងបាទដល់ពេលអញ្ចឹងដល់ពេលដែលគាត់ចាប់ផ្ដើមស្វែងយល់បាទស្ថានភាពជីវិតរបស់គាត់មានការផ្លាស់ប្ដូររីកចម្រើនលូតលាស់តរសាអញ្ចឹងខ្ញុំនិយាយនៅទីនេះប្រហែលជាបងប្អូនមិនអាចឯកភាពទាំងស្រុងទេឬក៏បងប្អូនពិបាកនៅក្នុងការទទួលយកដោយសារតែអ្វីខ្ញុំនិយាយនៅទីនេះខុសពីអ្វីមួយដែលបងប្អូនធ្លាប់ស្ដាប់ឮបាទជំនាញដែលបងប្អូនត្រូវការអូខេ sell marketing ធ្លាប់ស្ដាប់ឮពីមុនមកវីដេអូអីទៅយើងពិតជាត្រូវការជំនាញទាំងអស់នោះមែនពិតជាត្រូវការបាទខ្ញុំឯកភាព 100% ខ្ញុំឯកភាពជាមួយនឹងបងប្អូនតែបងប្អូនអត់ចាំបាច់ឯកភាពជាមួយខ្ញុំអត់ចាំបាច់យកសក់ជាមួយខ្ញុំទេតែខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងមើលអញ្ចឹងដូចខ្ញុំនិយាយពីខាងដើមបើសិនជាយើងរកលុយបានច្រើនដោយឡែកនៅក្នុងខ្លួនរបស់យើងមានកម្មវិធីមួយដែលកំពុងតែរត់តែកំពុងតែដំណើរការមិនមែននៅក្នុងខួរក្បាលរបស់យើងតែនៅក្នុងបេះដូងនៅក្នុងសន្តានរបស់យើងតែប្រាប់គេហៅថា inner voice inner self របស់យើងប្រាប់យើងហើយយើងស្ដាប់អត់ឮទេដល់ពេលអញ្ចឹងវាបញ្ជាឲ្យយើងធ្វើសកម្មភាពឧទាហរណ៍បើសិនជាយើងធ្លាប់រោស៊ីខាតអញ្ចឹងនៅពេលដែលយើងធ្លាប់រោស៊ីខាត
ឲ្យតែចាប់ដើមចង់រកស៊ីយើងចាប់ដើមមានអារម្មណ៍ថាខ្លាចបាទអ្នកខ្លាចគឺខ្លាចជាមួយនឹងការរកស៊ីបើសិនជាយើងធ្លាប់គេខ្ជិលលុយឲ្យអត់សងចង់ឲ្យតែបានលុយមកគឺយើងមានអារម្មណ៍ថាលុយនាំឲ្យយើងមានការឈឺចាប់ដោយសារនៅពេលដែលគេខ្ជិលយើងមានចិត្តធរយើងត្រូវឲ្យគេខ្ជិលរួចហើយនៅពេលដែលគេអត់សងយើងចាប់ផ្ដើមទទួលបាននៅអារម្មណ៍មួយគឺឈឺចាប់អញ្ចឹងលុយស្មើនឹងការឈឺចាប់អញ្ចឹងដល់ពេលអញ្ចឹងអ្នកខ្លះអូបើលុយស្មើនឹងការឈឺចាប់អញ្ចឹងចាំបាច់មានទៅអីបើចាំបាច់មានលុយទៅអីមិនដោយសារតែខួរក្បាលគិតទេប៉ុន្តែដោយសារតែកម្មវិធីនៅក្នុងសម្ដានរបស់យើងនៅក្នុងប្រព័ន្ធនៃការគ្រប់គ្រងធម៌ពលរាងកាយរបស់យើងនៅក្នុងអារម្មណ៍របស់យើងនៅក្នុងផ្លូវចិត្តរបស់យើងជាយើងធ្វើអញ្ចឹងបាទចឹងជំនាញអីទៀតដែលបងប្អូនត្រូវការសម្រាប់ខ្ញុំមើលឃើញចេះតកតងជាមួយនឹងការបង្ហាត់បង្ហាញជាជំនាញមួយដែលយើងត្រូវការហេតុអីបានខ្ញុំនិយាយអញ្ចឹងការបង្ហាត់បង្ហាញចាប់ផ្ដើមចេញពីខ្លួនឯងនៅពេលដែលខ្ញុំនិយាយថាការបង្ហាត់បង្ហាញឬក៏ការបណ្ដុះបណ្ដាលមិនមែនតលយើងទៅបង្រៀនអ្នកដទៃទេយើងចេះ train ខ្លួនឯងយើងចេះបង្វឹកខ្លួនឯងការបង្ហាត់បង្ហាញគឺជាសិល្បៈនៃការសួរសំណួរការបង្ហាត់បង្ហាញគឺជាសិល្បៈនៃការតាមរកនៅខ្លួនប្រាណពិតរបស់យើងចិត្តកំណត់ពិតរបស់យើងនៅសក្តានុពលពីកំណើតរបស់យើងភាពខ្លាំងពីកំណើតរបស់យើងតាមរយៈការប្រើប្រាស់នៅសំណួរបែបបង្ហាត់បង្ហាញតាមរយៈការស្វែងយល់នៅចិត្តសាស្ត្ររបស់មនុស្សដើម្បីយើងយល់ចិត្តសាស្ត្រអ្នកដទៃយើងត្រូវយល់ចិត្តសាស្ត្រខ្លួនឯងសិនហេតុអីបានយើងធ្វើកិច្ចការដែលយើងកំពុងធ្វើហេតុអីបានជាយើងសម្រេចចិត្តធ្វើសកម្មភាពណាមួយហេតុអីបានជាយើងមានស្ថានភាពជីវិតមិនសូវរីកចម្រើនហេតុអីបានយើងរីកចម្រើនហេតុអីបានយើងជោគជ័យយើងដឹងដោយសារតែយើងគឺជា personal coach របស់យើងជាគឺជាគ្រូបង្វឹកផ្ទាល់ខ្លួនរបស់យើងនៅពេលដែលយើងជួបបញ្ហាមួយយើងមានសិល្បៈនៅក្នុងការកំណត់ដឹងនៅឬគល់នៃបញ្ហាយើងកំណត់ដឹងនៅភាពខ្លាំងផ្ទាល់ខ្លួនរបស់យើងយើងកំណត់ដឹងនៅក្តីស្រឡាញ់ពិតប្រាកដរបស់យើងយើងកំណត់ដឹងនៅអត្តន័យនៃជីវិតរបស់យើងនោះឯងដែលខ្ញុំនិយាយថាគឺជាជំនាញមួយដែលយើងត្រូវការមនុស្សភាគច្រើនអត់ដឹងទេបាទអត់ដឹងនៅអីមួយដែលជាអត្តន័យនៃជីវិតអត់ដឹងថាតើខ្ញុំជាណាខ្លួនឯងជាណាអត់ដឹងភាពខ្លាំងនឹងអីគេបាទអីទៅជាសក្តានុពលពីកំណើតតើប្រភេទអាជីវកម្មអីមួយដែលសមស្របសម្រាប់ខ្លួនឯងតើប្រភេទអាជីវកម្មអីមួយដែលពំនាំផ្ដល់ឲ្យយើងនៅសេចក្តីសុខផ្លូវចិត្តសុភមង្គលក្រុមគ្រួសារផ្ដល់ឲ្យយើងនៅប្រាក់ចំណូលកើនឡើងផ្ដល់ឲ្យយើងនៅអារម្មណ៍ពេញលេញដោយសារថាអាជីវកម្មរបស់យើងមិនត្រឹមតែបានលុយទេយើងផ្ដល់ឱកាសនៅក្នុងការជួយសង្គមនៅក្នុងកម្រិតណាមួយដែលយើងអាចធ្វើបានអញ្ចឹងដោយសារតែយើងអត់មានសិល្បៈនៅក្នុងការសួរសំណួរបែប coaching question អញ្ចឹងយើងខ្លាចទៅជាមនុស្សដែលរងចាំស្ដាប់ចម្លើយគេបាទត្រង់យកដៃត្រង់ខ្ញុំនិយាយហ្នឹងមានន័យថាយើងចាំតែទទួលយកពីការចែករំលែកពីអ្នកដទៃអញ្ចឹងទៅអានសៀវភៅអីចឹងទៅការអានសៀវភៅអូខេល្អហើយតែសម្រាប់ខ្ញុំការអានសៀវភៅដែលមិនមានការបំលែងចំណេះដឹងបានពីសៀវភៅឲ្យខ្លាំងជាចំណេះដឹងផ្ទាល់ខ្លួនឲ្យខ្លាំងជាបទពិសោធន៍វាគឺជាការស្ពាយនៅរបស់អ្នកដទៃវាគឺជាការស្ពាយនៅសំណល់ពីសៀវភៅរួចពេលខ្លះយើងមានចំណេះដឹងច្រើនតែយើងអត់ធ្វើសកម្មភាពបាទអញ្ចឹងលទ្ធផលអត់ស្អាតមានទេអញ្ចឹងជំនាញបង្កើតបង្ហាញមានន័យថាយើងមានសិល្បៈនៅក្នុងការដឹកនាំជីវិតរបស់យើងមានសិល្បៈនៅក្នុងការសួរសំណួរដើម្បីយើងស្គាល់ខ្លួនឯងយើងស្គាល់ភាពខ្លាំងរបស់យើងយើងស្គាល់ពីក្តីស្រឡាញ់របស់យើងយើងស្គាល់ពីកិច្ចការណាដែលត្រូវធ្វើកិច្ចការណាមិនត្រូវធ្វើនៅពេលយើងចាប់ផ្ដើមជួយខ្លួនឯងបានយើងក៏អាចជួយអ្នកដទៃបានដែរបាទសម្រាប់ខ្ញុំអ្វីដែលខ្ញុំកំណត់សម្គាល់ឃើញហេតុអីបានជាខ្ញុំអត់សូវធ្វើការ live រយៈពេលកន្លងមកដោយសារតែអូខេមនុស្សយើងគ្រប់គ្នាទាំងខ្ញុំទាំងបងប្អូនយើងគ្រប់គ្នាអ្នកណាក៏ដោយភាគច្រើនយើងរវល់ជាមួយនឹងការដែលប្រើប្រាស់នៅអារម្មណ៍មួយនៅទម្លាប់មួយអូចង់ជួយអ្នកនេះចង់ជួយអ្នកនោះរួចហើយបើខ្ញុំនិយាយអំពីលក្ខណៈស៊ីជម្រៅបាទដូចនៅផ្នែកខាងក្រោយមាននៅផ្នែកខាងលើមានរូបព្រះប្រជាជនលក្ខរបស់ព្រះមហាកស្សបៈអញ្ចឹងសម្រាប់គាត់ជួយខ្លួនឯងបានទើបគាត់អាចជួយអ្នកដទៃបានតែសម្រាប់យើងគ្រប់គ្នាខ្ញុំរៀនបាននៅមេរៀនដ៏ធំមួយពីមនុស្សភាគច្រើនដែលថា
អ្នកខ្លះនៅពេលដែលគាត់ចូលកម្មវិធីរបស់ខ្ញុំគាត់និយាយពីការអូចង់ជួយអ្នកនេះចង់ជួយមនុស្សរាប់ពាន់អ្នករាប់ម៉ឺនអ្នករាប់លានដល់លានអ្នកបាទចង់ធ្វើឲ្យពិភពលោកនេះមានសន្តិភាពអីចឹងទៅអូខេសំណួរសួរថាខ្លួនយើងមានសេចក្តីសុខផ្លូវចិត្តខ្លួនយើងមានសន្តិភាពផ្លូវចិត្តហើយនៅចឹងសម្រាប់ខ្ញុំមករយៈពេលដែលខ្ញុំអត់សូវ like ដោយសារតែខ្ញុំបាន asking ខ្ញុំបានសួរសំណួរមួយចំនួនតាក់ទងជាមួយនឹង coaching question ខ្ញុំមើលឃើញថាខ្លួនឯងខ្ញុំត្រូវការសេចក្តីសុខផ្លូវចិត្តនៅក្នុងកម្រិតមួយដែលជ្រាលជ្រៅនៅពេលដែលខ្ញុំឮគេឆ្លោះគ្នានៅជុំវិញខ្ញុំខ្ញុំនៅប្រៀបបានដូចដុំថ្មខ្ញុំចង់និយាយអំពីផ្លូវចិត្តរបស់ខ្ញុំអត់មានភាពរង្គោះរង្គើសូម្បីតែបន្តិចបាទនោះឯងដែលខ្ញុំអាចនិយាយបានថាខ្ញុំជួយខ្លួនឯងបានហើយព្រោះហើយខ្ញុំជួយអ្នកដទៃបាននៅក្នុងកម្រិតមួយដែលរៀងជ្រាលជ្រៅបន្តិចបាទដោយសារតែបងប្អូនគាត់ដើរចូលក្នុងកម្មវិធីរបស់ខ្ញុំនៅពេលបច្ចុប្បន្នបាទគាត់រីកចម្រើនគាត់ជោគជ័យនៅក្នុងកម្រិតមួយដែលគាត់ត្រូវការអីមួយដែលមានតម្លៃថ្លៃมันអាចកាត់ថ្លៃបានបាទទ្រព្យសម្បត្តិនៅផ្នែកខាងក្រៅមិនមែនជាអ្វីមួយដែលពួកគាត់ត្រូវការតែមួយមុខនោះទេបាទមានបងប្អូនយើងខ្លះគាត់ដើរមកដោយសារតែមិនមែនគាត់មកដោយសារតែគាត់ចង់បង្កើតចំណូលទេមានពីរប្រភេទភាគច្រើនគឺចង់បង្កើតចំណូលតែមានក្រុមមួយទៀតបាទបងប្អូននៅក្នុងកម្រិតមួយផ្សេងទៀតតែគាត់មករៀនជាមួយខ្ញុំមិនមែនថាគាត់ចង់បង្កើតចំណូលទេគាត់ចង់មាននៅ inner peace គាត់ចង់មាននៅសេចក្តីសុខផ្លូវចិត្តបើសិនជាខ្លួនឯងមានសេចក្តីសុខផ្លូវចិត្តខ្ញុំអាចជួយអ្នកដទៃបានទេចឹងមូលហេតុដែលខ្ញុំនៅសង្ងំអត់ទៅបានធ្វើ live ធ្វើអីបាទខ្ញុំសមាធិច្រើនខ្ញុំស្វែងយល់ពីដំណើរផ្លូវជីវិតច្រើនចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងបាទស្វែងយល់អំពីរបៀបរបបនៅក្នុងការคลายខ្លួនទៅជា personal coach បងប្អូនយើងនៅក្នុងកម្មវិធីរបស់ខ្ញុំនៅក្នុងពិសេសនៅក្នុង Mastery 2.0 អ្នកខ្លះនៅពេលដែលគាត់ចូលកម្មវិធីរបស់ខ្ញុំឲ្យគាត់ប្រើប្រាស់ចិត្តសាស្ត្រនិងវិធីសាស្ត្រនៅក្នុងការធ្វើការបង្ហាត់បង្ហាញសូម្បីតែគាត់នៅស្រុកខ្មែរគាត់អាចជួយមិត្តភ័ក្តិរបស់គាត់នៅឯនេយសមុទ្រឯដូចមានករណីនៅអូស្ត្រាលីនៅសហរដ្ឋអាមេរិកបាទអ្នកខ្លះចង់សម្លាប់ខ្លួននៅនោះគាត់ប្រើប្រាស់ចិត្តសាស្ត្រនៅក្នុងការធ្វើការបង្វឹកគាត់អាចជួយអ្នកនៅនោះបានបាទហើយនៅស្រុកខ្មែរខ្ញុំអត់ចាំបាច់និយាយទេសារមានការដេញច្រើនអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងស្វែងយល់អំពីសារៈសំខាន់នៃការដែលខ្លួនឯងមានលទ្ធភាពមានសមត្ថភាពនៅក្នុងការបង្វឹកខ្លួនឯងរួចចាំទៅជួយអ្នកដទៃហើយនៅពេលដែលខ្ញុំនិយាយថាជួយអ្នកដទៃអត់ចាំបាច់អូរាប់ពាន់រាប់ម៉ឺនអ្នកយើងនិយាយបែបនោះនិយាយដើម្បីឲ្យគេមើលមកថាយើងលោយយើងហំយើងអស្ចារ្យអញ្ចឹងទៅបាទនិយាយរហូតឲ្យអត់កើតកុំនិយាយអីបាទចាប់ផ្ដើមពីម្នាក់ទៅគឺខ្លួនឯងបាទសូម្បីតែនៅពេលបច្ចុប្បន្ននៅពេលដែលគេឥឡូវនេះគេហៅឲ្យខ្ញុំជួយធ្វើលក្ខណៈជីវៈក្មេងតាមរយៈ digital version online អីនៅស្រុកក្រៅជាទូទៅខ្ញុំបដិសេធហើយកន្លងមកតាំងពីអត់ទាន់មាន COVID ឆ្នាំ2 3ឆ្នាំមុនគេហៅខ្ញុំទៅដូចនៅ Colombia ដូចទៅប្រទេសផ្សេងផ្សេងខ្ញុំបដិសេធបាទនៅស្រុកយើងនេះបងប្អូនយើងត្រូវការជាច្រើនអ្នករឿងអីដែលខ្ញុំចាំបាច់ទៅចង់ល្បីនៅថ្នាក់អន្តរជាតិថ្នាក់សកលលោកអី What for what បាទបាទដើម្បីអីបើសិនជាទៅដើម្បីមកត្រឡប់មកវិញអួតប្រាប់គេថាអូខ្ញុំចេះមួយចេះមួយអូខេទៅបានតែបើសិនជានិយាយអំពីការរស់នៅក្នុងដំណើរជីវិតមួយពិតប្រាកដការប្រើប្រាស់ចំណេះដឹងបទពិសោធន៍ជីវិតដើម្បីជួយមនុស្សពិតប្រាកដសម្រាប់ខ្ញុំម្នាក់ក៏បានដែរបាទចាប់ដើមចេញពីខ្លួនឯងតទៅទៀតអ្នកនៅជុំវិញខ្លួន4 5នាក់10 20នាក់30នាក់បាទ100នាក់ដល់រងឯ Master 2.0របស់យើងមានដូចទុំផាច់ទៅ250នាក់ប៉ណ្ណឹងបានទេបាទខ្ញុំអត់សម្លឹងទៅឃើញរាប់ម៉ឺនរាប់ពាន់រាប់អីអ្នកនោះទេដោយសារអញ្ចេះនៅក្នុងចំណោមបងប្អូន Master 2.0អ្នកខ្លះម្នាក់គាត់គ្រប់គ្រងមនុស្ស2000នាក់បាទម្នាក់គាត់គ្រប់គ្រងមនុស្ស1000នាក់ជាងម្នាក់គាត់គ្រប់គ្រងមនុស្ស200នាក់បាទម្នាក់គាត់មានសាខាក្រុមហ៊ុន10សាខាអញ្ចឹងមួយស្មើនឹងប្រមាណអញ្ចឹងបើសិនតែយើងអូលេចកើតអត់ដឹងមុខអត់ដឹងកតុយណាចង់បានតែភាពល្បីល្បាញរហូតឲ្យធ្វើអីមិនច្បាស់លាស់ That's not my way អញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងចាប់ផ្ដើមបាទចាប់ផ្ដើមបើសិនជាយើងពិតជាចង់ជួយមនុស្សច្រើនមែនបាទចាប់ផ្ដើមចេញពីខ្លួនឯងរៀនចំណេះដឹងមួយចំនួនតកតងជាមួយនឹងផ្នែកចិត្តសាស្ត្រតកតងជាមួយនឹង
សិល្បៈនៅក្នុងការធ្វើការបង្ហាត់បង្ហាញចាប់ផ្ដើមចេញពីខ្លួនឯងទៅបាទហើយនៅពេលបច្ចុប្បន្នបើសិនជាបងប្អូនមានលទ្ធភាពស្វែងយល់អំពីការបង្ហាត់បង្ហាញរបស់កម្មវិធីរបស់ខ្ញុំមួយគឺនៅក្នុង Mastery 2.0 នៅពេលបច្ចុប្បន្នយើងចាប់ផ្ដើមធ្វើកម្មវិធីនេះឡើងវិញតែអត់សម្រាប់មនុស្សច្រើនទេសម្រាប់តិចតួចទេហើយខ្ញុំមានចិត្តសាស្ត្រនៅក្នុងខ្ញុំមានសិល្បៈខ្ញុំមានយុទ្ធសាស្ត្រនៅក្នុងការដែលមិនធ្វើឲ្យមនុស្សច្រើនចូលទៅក្នុងកម្មវិធីរបស់ខ្ញុំហ្នឹងពលហេតុអីបាទជាទូទៅនៅពេលដែលអីមួយដែលអ្នកណាក៏អាចចូលទៅក្នុងនឹងបានខ្ញុំមើលទៅអត់សូវមានអត្តន័យអត់សូវមានគុណតម្លៃហើយបើសិនជាមានភាពងាយស្រួលសម្រាប់មនុស្សជាទូទៅរបស់អីមួយដែលមនុស្សបានដោយងាយអត់ស្អាតអត់តម្លៃទេតរៀងពិបាកបន្តិចបាទអញ្ចឹងខ្ញុំមានវិធីសាស្ត្រមួយចំនួនដែលធ្វើឲ្យបងប្អូនរៀងពិបាកបន្តិចដើម្បីចាប់បានឱកាសហ្នឹងអញ្ចឹងមិនមែនមនុស្សគ្រប់គ្នាអាចចូលរួមនៅក្នុងកម្មវិធីដែលខ្ញុំធ្វើកន្លងមកប្រទេសដូច Mastery 2.0 អញ្ចឹងបាទដោយសារខ្ញុំធ្លាប់មានបទពិសោធន៍ច្រើនណាស់បាទកម្មវិធីក្នុងបន្ទប់1000អ្នកខ្ញុំដើរអញ្ជើញបាទតាមក្រុមហ៊ុនតាមស្ថាប័នតាមសាលារៀនសុខចិត្តខ្ញុំសុខចិត្តអស់លុយរាប់ម៉ឺនដុល្លារយកគ្រូមកពីស្រុកក្រៅឬហើយឲ្យពួកគាត់ចូលទៅរៀនហ្វ្រីជាទូទៅពួកគាត់មកបាយថ្ងៃត្រង់បាត់មុខអស់ហើយរ៉ូបឺតជូស្គីក៏ធ្លាប់មានបទពិសោធន៍ចេះកម្មវិធីរបស់គាត់ដូចខ្ញុំដឹងថាប៉ុន្មានថ្ងៃខ្ញុំភ្លេចថ្ងៃគាត់ឆាត5000ដុល្លារបាទម្នាក់នៅពេលហ្នឹងគាត់ឃើញមនុស្ស2នាក់ដែលគាត់មានអារម្មណ៍អាណិតចង់ឲ្យចូលរួមកម្មវិធីរបស់គាត់អញ្ចឹងទូបីគាត់លក់សំបុត្រអស់ហើយអ្នកដតីចង់ទិញសំបុត្រមិនក៏ដែរគាត់ទុកសំបុត្រគាត់ទុកកៅអី2ហ្នឹងគឺសម្រាប់បុគ្គល2នាក់ហ្នឹងដល់ថ្ងៃកម្មវិធីគាត់អត់ទៅធ្វើម៉េចតែថាអ្វីដែលគាត់ទទួលបានវាងាយស្រួលពេកនៅសុខសុខឲ្យគាត់រឿងអីដែលគាត់មកអញ្ចឹងខ្ញុំក៏មានបទពិសោធន៍ស្តីនឹងច្រើនដែរអញ្ចឹងបានកម្មវិធីរបស់ខ្ញុំតែងតែមានសិល្បៈមានវិធីសាស្ត្រមានដំណើរផ្លូវនៅក្នុងការសារល្បងមនុស្សយើងនៅពេលដែលគាត់មានភាពមានបានគាត់នឹងជំនះគ្រប់ឧបសគ្គដើម្បីទទួលបានអ្វីមួយដែលគាត់ចង់បានលុយមិនមែនជាបញ្ហាបញ្ហាសំខាន់គឺនៅក្នុង mental បាទនៅក្នុងផ្លូវចិត្តរបស់គាត់ការបដិញ្ញាចិត្តការតាំងចិត្តការធ្វើសកម្មភាពដាក់ខ្លះមានលុយតែគាត់អត់សូវឲ្យតម្លៃនៅអ្វីដែលគាត់ទទួលបានទេនេះជាបទពិសោធន៍របស់ខ្ញុំអ្នកខ្លះគាត់ទទួលបាននឹងការគ្រប់គ្រងពីអ្នកនេះអ្នកនោះចូលរួមកម្មវិធីអញ្ចឹងទៅគាត់ក៏អត់ទៅប្រឹងដែរបាទអញ្ចឹងខ្ញុំបើកវងចកនៅកន្លែងហ្នឹងខ្ញុំលើកទៅជួយឲ្យបងប្អូនយើងស្វែងយល់ហេតុអីបានជាកិច្ចការមួយចំនួននៅពេលដែលមនុស្សបានដោយងាយអត់ទៅឲ្យតម្លៃអត់ទៅប្រឹងបាទជំនាញអីដែលយើងត្រូវការបន្តទៀតបាទខ្ញុំនិយាយខាងដើមខ្ញុំផ្ខើបចំណុចសំខាន់មួយគឺតើតើជាមួយនឹងផ្នែក marketing and sales បាទបងប្អូនពិតជាត្រូវការបងប្អូនពិតជាត្រូវការនៅឆ្នាំ2011ខ្ញុំបានជិះយន្តហោះទៅរៀននៅប្រទេសម៉ាឡេស៊ីតាក់ទងជាមួយនឹង Digital Marketing តាំងពីពេលនោះរហូតដល់ឥឡូវជំនាញនេះគឺនៅជួយខ្ញុំរហូតហើយឥឡូវនេះខ្ញុំនៅតែបន្តរៀនតាក់ទងជាមួយនឹង Digital Marketing បាទខ្ញុំបន្តរៀនខ្ញុំរៀនអស់រាប់ម៉ឺនដុល្លារតាក់ទងជាមួយនឹងផ្នែក Marketing Psychology ផ្នែកចិត្តសាស្ត្រនៃការធ្វើទីផ្សារតែខ្ញុំអត់ប្រកែកតែមូលហេតុដែលខ្ញុំអត់ប្រកែកនឹងឯងដែលខ្ញុំបន្តនៅក្នុងការសិក្សារៀនសូត្រជំនាញនៅក្នុងការលក់បាទតែសម្រាប់ខ្ញុំអត់សូវផ្ដោតលើការលក់ស្មានទេខ្ញុំផ្ដោតលើការអប់រំហើយជំនាញមួយទៀតដែលយើងត្រូវការគ្រប់គ្នាគឺតកតងជាមួយការវិនិយោគខាងដើមខ្ញុំនិយាយអំពីជំនាញនៅក្នុងការគ្រប់គ្រងលុយក៏ជំនាញនៅក្នុងការគ្រប់គ្រងហិរញ្ញវត្ថុតែជំនាញមួយទៀតដែលយើងត្រូវការខ្លាំងបំផុតនោះគឺជំនាញនៅក្នុងការធ្វើវិនិយោគដោយសារទោះបីបងប្អូនជាតាណាក៏ដោយទោះបីបងប្អូនប្រាក់ខែទទួលបានមកខែ50 100ខ្ញុំទើបជឿថាសម័យនេះប្រាក់ខែ50ខ្ញុំនិយាយពីខ្លួនឯងទេដោយសារខ្ញុំនៅពេលខ្ញុំចាប់ផ្ដើមធ្វើការដំបូងគឺ0បាទបន្ទាប់មកទៀតគេឲ្យមកខែ50អញ្ចឹងខ្ញុំយកការចងចាំពីអតីតកាលរបស់ខ្ញុំមកនិយាយបាទបាន50ក្នុងមួយខែអញ្ចឹងនៅពេលដែលបានមកអ្វីដែលសំខាន់គឺតកតងជាមួយនឹងការទុកដាក់បាទនៅពេលនោះខ្ញុំសំចុះសំឡើងទិញដីភ្លីបានតាំងពីសម័យខ្ញុំរកបានតិចតួចហើយដីនឹងនៅលោដល់ហើយបាទហើយបន្តហើយប្រហែលជាចិត្តផែខ្ទង់ផែចិត្ត10ឆ្នាំមកពីអ្នកភរិយារបស់ខ្ញុំមានកន្លែងខ្លះតម្លៃតែមកខ្ទង់ផែ1000លុយដុល្លារច្រឡំ1000លុយរៀល1000ដុល្លារឥឡូវវាឡើងដល់បាទ10000ដុល្លារអីចឹងទៅអញ្ចឹងតម្លៀមរបៀបរបបនៅក្នុងការដែល
យើងចេះប្រើប្រាស់លុយដែលយើងរកបានទោះបីយើងរកបាននៅក្នុងកម្រិតតូចក៏ដោយអ្វីដែលសំខាន់គឺយើងចេះវិនិយោគនៅអ្វីដែលយើងរកបានអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងស្វែងយល់វិធីសាស្ត្រនៅក្នុងការវិនិយោគតាមរយៈការអនុវត្តនៅ Cash Flow Board Game តាមរយៈការបន្តនៅក្នុងការអានសៀវភៅតាមរយៈការចូលរួមសិក្ខាសាលាកម្មវិធីរបស់ខ្ញុំមួយដែលល្អបំផុតសម្រាប់បងប្អូនយើងនៅពេលនេះគឺ Panday Money Secret បាទ Panday Money Secret បងប្អូនចូល plot ចូលទៅគឺថ្ងៃទី1ខ្ញុំនិយាយពីអីគេតាក់ទងជាមួយនឹងបាទ financial goal តាក់ទងជាមួយនឹងរបបស្នាប្រែរ៉ៃវត្ថុបាទពីមួយថ្ងៃទៅមួយថ្ងៃបងប្អូននឹងមានសិល្បៈនៅក្នុងការស្វែងយល់អំពីហេតុអីបានជាប្រឹងរោមិនសល់លុយហេតុអីរោហើយរោមិនសូវបានអញ្ចឹងហេតុអីបានជាលុយចូលយឺតបាទចូលព្រៀបបានដូចឡើងភ្នំដល់ពេលចុះដល់ពេលចេញវិញព្រៀបបានដូចទឹកធ្លាក់ពីលើភ្នំហេតុអីអញ្ចឹងថែនដៃ money secret សមស្របបំផុតសម្រាប់បងប្អូនយើងអូខេសម្រាប់ខ្ញុំសូមលើកឡើងពីបទពិសោធន៍សម្រាប់បងប្អូនយើងចេះដោយសារតែការដែលគាត់ចង់ជោគជ័យចង់រីកចម្រើនចង់មានការផ្លាស់ប្ដូរលឿនជំនាញអីក៏គាត់រៀនដែរនៅពេលដែលជំនាញអីដែលគាត់រៀនគាត់បាត់បង់ឱកាសនៅក្នុងការអនុវត្តគាត់បាត់បង់នៅប្រកាសរបស់គាត់បាទគាត់រៀនច្រើនតែគាត់អនុវត្តតិចតបមកទៀតនៅពេលដែលគាត់ទៅម្ដងហើយម្ដងទៀតចេះតែលួងទៅគាត់ចូលខ្លួនទៅដល់ការចាប់ពាក់បំណុលដោយសារតែគាត់រៀនហើយរបៀបរបបនៃការរៀនមួយចំនួនរៀនហើយគេបំលែងមានថាគេ convert បងប្អូនឲ្យខ្លះទៅជាគេហៅថា sales channel របស់ពួកគាត់បាទខ្លះជាបណ្ដាញនៃការលក់ឬក៏អាចខ្លាយទៅជាអតិជនបែប investment របស់គាត់បាទអញ្ចឹងបងប្អូនចាប់ផ្ដើមយកប្រភពចំណូលណាមួយបាទថវិកាផ្នែកណាមួយយកទៅមិនយកទៅរៀនទេរៀនបានមកលំហើយគេនាំធ្វើអីមួយអញ្ចឹងយកលុយដាក់មកដុំទៅរួចគាត់មានបញ្ហានៅពេលគាត់មានបញ្ហាគាត់ចាប់ផ្ដើមដើររកគ្រូបន្តទៀតរៀនហើយខ្ញុំនិយាយនេះខ្ញុំនិយាយពីដំណើរផ្លូវរបស់បងប្អូនជឿនៅពេលដែលគាត់មកជួបខ្ញុំគាត់និយាយថាអូខ្ញុំចង់សាកល្បងជាមួយលោកគ្រូបាទខ្ញុំរៀនអស់ហើយនៅស្រុកខ្មែរខ្ញុំជីយន្តហោះទៅរៀនស្រុកក្រៅឥឡូវខ្ញុំចង់សាកល្បងជាមួយលោកគ្រូហើយនៅពេលខ្ញុំមើលខ្សែភ្នែករបស់គាត់ខ្សែភ្នែកពោពេញទៅដោយដំណក់ទឹកភ្នែកតែអត់ចេញទេបាទអត់ចេញមកក្រៅទេនៅក្នុងថ្ងាសរបស់គាត់បាទផ្ទៃមុខរបស់គាត់គឺពោពេញទៅដោយធម្មពលដែលមានលក្ខណៈគេហៅថា block បារ៉ែនស្ទះអត់មានស្នាមញញឹមមួយលក្ខណៈធម្មជាតិទេបាទមានភាពមិនប្រក្រតីនៃដំណើរផ្លូវធម្មពលនៅក្នុងរាងកាយនៅក្នុងផ្ទៃមុខរបស់គាត់នៅផ្នែកខាងក្នុងដែលខ្ញុំអាចនិយាយថា is crying កំពុងតែយំនៅផ្នែកខាងក្នុងតែយំអត់ចេញបាទអញ្ចឹងនៅពេលដែលគាត់និយាយថាលោកគ្រូប្រហែលជាគ្រូចុងក្រោយដែលខ្ញុំធ្វើការសិក្សារៀនសូត្រជាមួយនៃរបស់គាត់ជ្រៅព្រោះអ្នកខ្លះនៅពេលដែលគាត់ចូលមកហ្នឹងនៅពេលគាត់ជួបខ្ញុំគាត់និយាយអំពីផែនការរបស់គាត់អ្នកខ្លះចង់ផ្ដាច់ជីវិតខ្លួនឯងដោយសារតែគាត់ខ្មាស់គេអ្នកខ្លះចង់ផ្ដាច់ជីវិតខ្លួនឯងដោយសារតែនៅពេលដែលគាត់រៀនច្រើនគាត់យកលុយពីផ្ទះពីអីយ៉ាងទៅរួចហើយគាត់យកទៅធ្វើវិនិយោគជាមួយនឹងអ្នកនេះអ្នកនោះយ៉ាងទៅរួចហើយគាត់ជាប់កាំងច្រើននៅពេលអញ្ចឹងគាត់ដល់ដំណាក់កាលមួយដែលភាសារបស់គាត់មានអត្ថន័យជាជ្រៅណាស់មានអត្រាជាជ្រើសជើនៅពេលដែលគាត់ចូលរួមបាទនៅពេលនោះគឺខ្ញុំចាប់ផ្ដើមជាមួយនឹងចំណេះដឹងតកតងជាមួយនឹងការស្វែងយល់ពីចិត្តសាស្ត្រខ្លួនឯងគ្រប់គ្រងអារម្មណ៍តាមរយៈការធ្វើសមាធិចំណេះដឹងតកតងជាមួយនឹងការដោះស្រាយបញ្ហាផ្លូវចិត្តខ្លួនឯងបាទចំណេះដឹងនៅក្នុងការដោះស្រាយបញ្ហានៅក្នុងក្រុមគ្រួសារចំណេះដឹងឬក៏ជំនាញនៅក្នុងការដោះបញ្ហាដែលមានរវាងពួកគាត់ជាមួយនឹងប៉ាម៉ាក់របស់គាត់ចំណេះដឹងនៅក្នុងការគ្រប់គ្រងក្រុមការងារចំណេះដឹងតកតងជាមួយនឹងការទំនាក់ទំនងចំណេះដឹងតកតងជាមួយនឹងការគ្រប់គ្រងលំហូរសាច់ប្រាក់ចំណេះដឹងតកតងជាមួយនឹងការសរសេរផែនការអាជីវកម្មចំណេះដឹងតកតងជាមួយនឹងផ្នែក marketing and sale ពិសេសខ្ញុំនិយាយទាំងអស់នេះដោយសារនៅក្នុងកម្មវិធីធំមួយគឺ Mastery 2.0 មូលហេតុដែលមានរយៈពេល6ខែដោយសារវាគឺជាស៊េរីបាទវាគឺជាស៊េរីនៃការរៀនធ្វើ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 បាទដោយសារបទពិសោធន៍របស់ខ្ញុំ
នៅពេលដែលខ្ញុំចាប់ផ្ដើមទទួលបានការបង្ហាត់បង្ហាញរៀងរាល់សប្ដាហ៍គឺខុសប្លែកចេញពីចូលកម្មវិធីរយៈពេលមួយថ្ងៃពីរថ្ងៃមួយថ្ងៃពីរថ្ងៃឬក៏3ថ្ងៃខុសប្លែកខ្លាំងមែនទែនបាទខុសប្លែកខ្លាំងមែនទែនដោយសារយើងរៀនយើងយកមកយើងអនុវត្តនៅពេលដែលយើងមានចំណល់យើងយកទៅធ្វើការសាកសួរជាមួយនឹងគ្រូបង្ហាត់បង្ហាញរបស់យើងនៅពេលដែលយើងអនុវត្តទៅមានឧបសគ្គមានកត្តារាំងស្ទះយើងសាកសួរពីគ្រូយោបល់ជាមួយគ្រូបង្ហាត់បង្ហាញរបស់យើងយើងរៀនទៅយើងមានក្រុមបាទអ្នកសិក្សារៀនសូត្រនៅក្នុងក្រុមជាមួយគាត់អនុវត្តទៅគាត់មកធ្វើការឆ្លុះបញ្ចាំងរហូតយើងអាចដឹងនៅអ្វីមួយដែលល្អអ្វីមួយដែលមិនល្អអញ្ចឹងយើងធ្វើការឆ្លុះបញ្ចាំងជួយគ្នាទៅវិញទៅមកអញ្ចឹងខ្ញុំនិយាយនៅទីនេះគឺជារបបកំហើញមួយដែលខ្ញុំមើលឃើញថាជំនាញទាំងអស់ដែលយើងត្រូវការជំនាញដែលសំខាន់បំផុតគឺជំនាញនៅក្នុងការបំលែងចំណេះដឹងឲ្យក្លាយទៅជាសកម្មភាព The art of taking action បាទសិល្បៈជំនាញយន្តសាស្ត្រនៅក្នុងការធ្វើសកម្មភាពដែលមនុស្សភាគច្រើនដឹងនៅអ្វីដែលខ្លួនឯងធ្វើតែមិនធ្វើនៅអ្វីដែលខ្លួនឯងដឹងឬក៏ដឹងនៅអ្វីដែលខ្លួនឯងត្រូវអនុវត្តដើម្បីសម្រេចបាននូវភាពរីកចម្រើនភាពជោគជ័យតែគាត់អត់ធ្វើធ្វើមិនហើយការមិនធ្វើនេះកុំបន្ទោសគាត់អីបាទដោយសារតែមានចំណងមួយចំនួនឬក៏មានអតិជូតមានទម្លាប់មានអាកប្បកិរិយាមួយចំនួនដែលគាត់មិនអាចគ្រប់គ្រងបានគាត់និយាយថាអូថ្ងៃស្អែកថ្ងៃនេះអត់សូវមានអារម្មណ៍ល្អទេអញ្ចឹងថ្ងៃស្អែកចាំខ្ញុំធ្វើសប្តាហ៍ក្រោយចាំខ្ញុំធ្វើអូខ្ញុំចង់ចាប់ផ្ដើមអាជីវកម្មតែខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវការចំណេះដឹងតទៅជាមួយនឹងការគ្រប់គ្រងផ្នែកទីផ្សារសិនចាំខ្ញុំចាប់ផ្ដើមអាជីវកម្មនៅពេលដែលគាត់ចេះផ្នែកទីផ្សារគាត់និយាយថាអូខ្ញុំដូចត្រូវការចំណេះដឹងផ្នែកគណនេយ្យមានបងស្រីម្នាក់នៅពេលដែលគាត់ចូលកម្មវិធីរបស់ខ្ញុំបាទគាត់រីចម្រើនហើយនៅពេលគាត់រីចម្រើនគាត់ឃើញមានកម្មវិធីអូគ្រប់គ្រងតទៅផ្នែកហិរញ្ញវត្ថុគណនេយ្យបែបជំនាញមានន័យថាកិច្ចការដែលយើងអាចជ្រើសរើសបងប្អូនដែលមានអាយុ20ឆ្នាំជាង30ឆ្នាំក្មេងៗគាត់ទើបចេញពីសាលាមកឲ្យប្រាក់បៀវត្សគាត់នៅក្នុងកម្រិតណាមួយដែលគាត់អាចធ្វើកើតក្នុងនាមគាត់ជាម្ចាស់អាជីវកម្មគាត់ចង់ទៅរៀនអាជំនាញហ្នឹងរួចហើយគាត់ថាធ្វើខ្លួនឯងហ្នឹងគឺមានបញ្ហាអញ្ចឹងយើងក៏ត្រូវដឹងថាជំនាញដែលយើងត្រូវការនៅក្នុងកម្រិតណាមួយមែនអូឲ្យតែឃើញឲ្យយើងចេះតែរៀនឃើញឲ្យយើងចេះតែរៀនដល់កម្រិតមួយដែលរៀនហើយអត់ធ្វើរៀនហើយអត់ធ្វើចង់បញ្ចប់ឬក៏មានបញ្ហាមួយដល់ពេលរៀនច្រើនពេកអញ្ចឹងទៅនៅក្នុងក្រុមហ៊ុនមើលឃើញតាគ្មានពីណាចេះដល់ខ្ញុំទេអញ្ចឹងតើខ្ញុំជាអ្នកធ្វើបានល្អកិច្ចការទាំងអស់ហ្នឹងអញ្ចឹងដល់ពេលសរសេរការងារប្រចាំថ្ងៃដល់ពេលសរសេរទៅច្រើនមែនទែនដល់ពេលច្រើនមើលទៅគឺមិនដឹងធ្វើមួយណាមុនទុកមួយណាក្រោយចុងបញ្ចប់អត់ធ្វើតែម្ដងបាទជាបញ្ហារួមមួយដែលយើងទាំងអស់គ្នាតែងតែមានបើសិនជាយើងមិនមានសិល្បៈមិនមានយុទ្ធសាស្ត្រនៅក្នុងការរៀបចំផែនការនៅក្នុងការធ្វើការសិក្សារៀនសូត្រសម្រាប់ខ្ញុំបាទក្នុងមួយឆ្នាំពេលខ្លះខ្ញុំផ្ដោតលើជំនាញ3ធំធំបាទជំនាញ3ធំធំជា goal ហើយមានជំនាញបន្តបន្សំផ្សេងទៀតឧទាហរណ៍ដូចពេលបច្ចុប្បន្នជំនាញ3ធំធំដែលខ្ញុំផ្ដោតសំខាន់គឺតាក់ទងជាមួយនឹងជំនាញនៅក្នុងការធ្វើការបង្ហាត់បង្ហាញជំនាញនៅក្នុងការធ្វើវិនិយោគហើយជំនាញនៅក្នុងការធ្វើទីផ្សារហើយបន្តមកទៀតមាន marketing បាទហើយបន្តមកទៀតតាក់ទងជាមួយនឹងសមាធិតាក់ទងជាមួយនឹង healing អីសម្រាប់ខ្ញុំអាចចាត់ទុកថាជាលេខរៀងទី1វិញខ្ញុំនិយាយលេខនៅលេខរៀងទី4តែជាក់ស្ដែងលេខរៀងទី1អញ្ចឹងក្នុងមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំយើងត្រូវផ្ដោតលើជំនាញសំខាន់សំខាន់3ឬក៏4ឬក៏យ៉ាងច្រើន5ដែលយើងត្រូវការបំផុតនៅក្នុងជីវិតរបស់យើងនៅក្នុងអាជីវកម្មរបស់យើងបាទកុំចេះតែរៀនបាទអញ្ចឹងបើសិនជាបងប្អូនយើងចង់មានឱកាសនៅក្នុងការទទួលបាននៅការបង្ហាត់បង្ហាញចេញពីកម្មវិធីរបស់ខ្ញុំណាមួយបងប្អូនអាចតាក់ទងឬក៏ inbox ចូល page របស់ខ្ញុំក្រុមការងាររបស់ខ្ញុំក៏មានឱកាសក្នុងការធ្វើការទំនាក់ទំនងជឿថាខ្ញុំធ្វើ live បានយូរហើយដែរបាទប្រហែលនាទីហើយអូខេ49 50នាទីអរគុណច្រើនសម្រាប់បងប្អូនយើងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនសូមជួយចែកលើខ្សែវីដេអូនេះដើម្បីបងប្អូនយើងផ្សេងទៀតមានឱកាសក្នុងការសិក្សារៀនសូត្រហើយនៅខណៈនេះផងដែរខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសរសេរនៅជំនាញដែលបងប្អូនត្រូវការរៀន
តើជំនាញអីខ្លះដែលបងប្អូនត្រូវការបាទសូមសរសេរនៅ comment នៅ comment នៅខាងក្រោមបាទតើជំនាញខ្លះដែលបងប្អូនត្រូវការបាទព្រឹកមិញខ្ញុំបានសួរជាសំណួរហើយមានបងប្អូនយើងបានសរសេរនៅចម្លើយពួកគាត់ដែលខ្ញុំមើលឃើញល្អមានបងប្រុសស្រុនហេងបាទគាត់មានសាខាក្រុមហ៊ុនជីវកម្មរបស់គាត់ឥឡូវប្រហែលជា10កន្លែងជាងហើយមកទៅ10ផាច់10បាទលបាក់ផាច់10ហ្នឹងគាត់និយាយអំពីជំនាញគាត់ត្រូវការមានជំនាញគ្រប់គ្រងបុគ្គលិកបាទជំនាញគ្រប់គ្រងនិងបែងចែកសាច់ប្រាក់ជំនាញរៀនអំពីការពង្រឹងទីផ្សារបន្ថែមយល់ដឹងពីការតំណែងតំណងរៀបចំក្រុមហ៊ុនឲ្យមានលក្ខណៈស្តង់ដាបាទអូបងប្អូនអាចសរសេរនៅជំនាញដែលបងប្អូនត្រូវការនៅខាងក្រោមដោះស្រាយបញ្ហាកំពុងមានបាទរៀនវិភាគពីបំរែរលទីផ្សារនិងអនាគតបាទជំនាញនៅក្នុងការប្រើប្រាស់ពេលវេលាឲ្យមានតម្លៃជាមួយនឹងក្រុមគ្រួសារការផ្ដល់តម្លៃគ្នាទៅវិញទៅមកតើតើជាមួយការហាត់ប្រាណសុខភាពតើតើ fitness លេខរៀនទី11បានគាត់និយាយអំពីពាក្យថាធ្វើសមាធិអាបងសុនហេងតែប៉ិតលេខ11គួរតែនៅលេខ1ហើយគោលដៅធំបំផុតបងមនុស្សយើងគឺយើងចង់បានសេចក្តីសុខចង់បានសុភមង្គលចង់បានសន្តិភាពផ្លូវចិត្តតែជារឿយរឿយខ្ញុំតែតែសង្កេតឃើញថាអ្វីមួយដែលជួយឲ្យយើងមានសេចក្តីសុខផ្លូវចិត្តបើយើងអំពី shopping list បាទបើយើងអំពី shopping list យើងចាយលុយអស់បាត់ហើយបងដាក់លេខរៀងទី11បាទអញ្ចឹងចាយលុយអស់បាត់បើពេលវេលាអស់បាត់បាទសុផលអ្នកលក់ពេជ្របាទគាត់នៅ marketing 2.0 ក្រុមទី12គាត់និយាយថាជំនាញទីផ្សារការលក់និងការចាត់ចែងហិរញ្ញវត្ថុសមាធិឃើញសមាធិគាត់សរសេរលេខរៀងចុងក្រោយទៀតចុះបើ shopping list មានន័យថាចាយអស់លុយហើយដល់ពេលដល់ដំណាក់កាលដល់សមាធិគឺលែងមានបាត់ហើយសុភារិនគាត់និយាយអំពី technology បាទជំនាញដែលគាត់ត្រូវការគឺតើតើ technology entry slab ដៃគាត់សរសេរគាត់ដាក់រូបសភៅមួយគឺចំណេះដឹងហេរ៉ាវិធុបាទហើយឃើញវឌ្ឍនាគាត់និយាយល្អបាទ marketing financial IQ and love បាទ love គឺជាជំនាញដែរយើងអាចបន្ថែមពាក្យមួយទៀត love making អូខេបងប្អូនយើងអាចសរសេរនៅខាងក្រោមខ្សែវីដេអូនេះតើជំនាញខ្លះដែលបងប្អូនយើងត្រូវការបាញ់មិញខ្ញុំសរសេរពីអឺខ្ញុំនិយាយពីអ្វីដែលបងប្អូនបានសរសេរការពិគ្រោះមិញណាតលវ៉ាន់ក៏និយាយពីជំនាញក្នុងការគ្រប់គ្រងអារម្មណ៍បុផាជំនាញគ្រប់គ្រងហេរ៉ាញ្ញវត្ថុបាទអូខេអរគុណច្រើនអរគុណច្រើនសម្រាប់ការសហការអរគុណច្រើនសម្រាប់ការទស្សនានៅទីនេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងស្វែងយល់ពីខ្លួនឯងមុនពេលនិយាយថាជំនាញអីមួយដែលខ្លួនឯងត្រូវការកុំជឿតាមខ្ញុំកុំជឿតាមអ្នកនេះកុំជឿតាមអ្នកនោះបាទសម្លឹងមើលស្ថានភាពខ្លួនឯងបើខ្លួនឯងត្រូវការជំនាញអីរៀនជំនាញហ្នឹងទៅបាទអរគុណច្រើនជូនពរដល់បងប្អូនជូនពរដល់បងប្អូនយើងជួបសេចក្តីសុខសេចក្តីចម្រើនមានសុភមង្គលពិសេសមានការកើនឡើងនូវប្រាក់ចំណូលនៅក្នុងកំឡុងពេលវិសមការធ្វើដំណើរប្រកបដោយសុវត្ថិភាពបាទមានភាពសប្បាយរីករាយទាំងទៅទាំងនៅក្នុងកំឡុងពេលដើរលេងបាទហើយត្រឡប់មកវិញសុខភាពរបស់អ្នកគ្នាបាទអរគុណច្រើនយើងជួបគ្នានៅពេលក្រោយបាទជម្រាបលាបាយបាយ